ាសការប្រសងគ្រប់ព្រះអង្គជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់នៃយើងខ្ញុំទាំងឡាយនិងញាតិញោមពុទ្ធបរិស័ទទាំងឡាយជាទីគោរពស្រឡាញ់រាប់អាននេះគឺជាទិដ្ឋភាពដង្ហែប្រសពនៃព្រះតេជគុណមហាព្រះមហាសោតថារោពេជ្រពុនធនថៃងាវត្តលតាពរីឧត្តុងមានជ័យស្រីវង្សារាមរំដួលស្រុកតកៅខេត្តព្រះតពាំងថ្ងៃ600ខែកដឹកឆ្នាំរោងឆស័កពុទ្ធសករាជ2568គ្រិស្តសករាជ2024ពិធីដង្ហែប្រសពជុំវិញប្រវហៀ3ជុំរួចតម្កល់មឈូសសពលើប្រមេរុដើម្បីថ្វាយប្រាគីរំលាយប្រសពទៅតាមទំនៀមទម្លាប់ប្រពៃណីណាកាន់ព្រះពុទ្ធសាសនាខ្មែរយើងតរៀងទៅសូមអនុមោទនាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ជ្រះថ្លាតាសនាដោយសេចក្តីសង្វេគសូមតាំងចិត្តឧទ្ទិសកង្ករកុសលធៀបផលដល់ប្រសើរនេះប្រគេនចំពោះព្រះគុណម្ចាស់មហាសោតថារោពេជ្រពុនធនថៃងាទុកជាប្រមយានជាទីពឹងឆ្លងផុតទុកភ័យស្រីមាគាមាយាទេវតាតុសិតតោទិញថាតាមដំណោតាមបំណងបងប្រាថ្នារបស់លោកកំបីខានសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ច្រាថ្លាអនុមោទនាសង្វេគពុទ្ធីដង្ហែប្រសពនៃព្រះតេជគុណមហាសោតតរោពេជ្រពុនធនសូមអនុមោទនាเจตตราอย่างไว้ตะเลตะเลตะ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 Bye.
Thank you.
Thank you.
ក្បួនដង្ហែសម្រាប់ទេណាវ៉ៃក៏បានសោះដែរអានិតាវតសង្ឃារាអូបាតវយាធម្មីណោអូបាចេត្វានិរយតតេតេវោភង្គមោសង្ឃោទេវេតញ្ញោសាទេលោកាមិយេជីវន្តាហរហេតុកម្មណោញ្ញាThank you.
ភេទរបស់អង្គជាសមណមិត្តនោះឆ្លប់សំមកអសកោសរណេហើយអង្គណាទៅខាងក្រោយយកតោះយកអីនោះហោះស្ែងមកហើយទៅតតំកល់ណាអវ័យគុំបានគ្រូបានគ្រូនមោតសង្ឃវន្តោអរហន្តោសម្មាសម្ពុទ្ធោសនមោតសវៈកវតោអរហន្តោវន្តោសនមោតសវៈកវតោអរហន្តោសម្មាសម្ពុទ្ធោសមេតាញ្ញាសម្បលង្កានយាវញ្ញាណបរិមាណណោតង្ហតោចន្ទរយញ្ញាសម្ពាតង្ហវេរង្ហសម្បន្តន្តញ្ញរិសនោវិសយានោវិយេវតាសវិកតមន្តឯតសតង្ហតាថៃយប្រមមេតាវិយេរង្ហិតមិហតាថៃចានបកអសៃលវតាសមេនសម្បានណោកាមេសវិនយកេតានេជាតកម្មសៃយាបនរេទុយទេបញ្ញកន្តិអរម្មង្ខន្តាវេន្តនិយកន្តោសញ្ញានការន្តោវិញ្ញាណកន្តោបញ្ញកន្តិអរម្មង្ខន្តោវេន្តនិយកន្តោសញ្ញាអរិយជាកណ្ណវន្តណៃ
មេមេរិយាចាញាចាងំបាលាចទេវតាយមមន្តមនោសាចមាយាតាវេរិទេវតាសង្ឃេហន្តបុញ្ញាទេបង្កតាទេមេសង្ឃេចទេតាទេភេតវៈមតាសំបេតិយោប្រជាអធិការប្រពោសសតក្រុមប្រអ